ក្រសួងពាណិជ្ជកម្មបញ្យល់ច្បាស់ច្បាស់រឿងពលរដ្ឋចេះតែឆ្ងល់មិនបានប្រេងឥន្ធនៈឃើញឡើងតែថ្លៃរហូតអញ្ចឹងថ្មីថ្មីនេះក្រសួងពាណិជ្ជកម្មបានចេញសេចក្តីបំភ្លឺចំពោះតម្លៃទំនិញលើទីផ្សារនិងទំនិញនាំចេញនាំចូលជាពិសេសគឺបញ្ហាថ្លៃសាច់ជ្រូកនាំចូលបើប្រៀបធៀបទៅនឹងទីផ្សារក្នុងស្រុកនិងតម្លៃនៅប្រទេសជិតខាងកម្ពុជានៅក្នុងនោះដែរក្រសួងក៏បានបញ្យល់បន្ថែមអំពីបញ្ហា ចេញផ្សាយអំពីតម្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍នានាដោយពលរដ្ឋមួយចំនួនតែងតែមានចម្ងល់ឆ្ងល់ថាតើហេតុអ្វីបានជាឃើញតែតម្លៃប្រេងសាំងឡើងរហូតបែបនេះតាមសេចក្តីបំភ្លឺរបស់ក្រសួងពាណិជ្ជកម្មបានបញ្ជាក់ជូនថាពាក់ព័ន្ធទៅនឹងការបោះផ្សាយនៅសេចក្តីជូនដំណឹងស្តីពីតម្លៃលក់រាយប្រេងឥន្ធនៈ នៅតាមស្ថានីយ៍នានាដែលក្រសួងពាណិជ្ជកម្មបាននឹងអនុវត្តមកមិនមែនជាការកំណត់ថ្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជានោះទេតែនេះគឺជាយន្តការមួយដែលជួយផ្សព្វផ្សាយដោយតម្លាភាពនៃការឡើងចុះថ្លៃប្រេងឥន្ធនៈដែលមានការប្រែប្រួលរត់តាមប្រែប្រួលថ្លៃនៃប្រេងឥន្ធនៈនៅក្នុងទីផ្សារអន្តរជាតិក្រសួងគ្រាន់តែយកកត្តានានាទាក់ទងទៅនឹងតម្លៃ មកគណនីតាមរូបមន្តហើយបញ្ចេញឲ្យសាធារណជនជ្រាបអំពីតម្លៃប្រេងឥន្ធនៈដែលក្រុមហ៊ុនប្រេងក្នុងស្រុកកំពុងប្រកបអាជីវកម្មតែប៉ុណ្ណោះបាទនេះគឺជាការបំភ្លឺរបស់ក្រសួងពាណិជ្ជកម្មពាក់ព័ន្ធទៅនឹងតម្លៃប្រេងដែលកន្លងមកមហាជនចេះតែឆ្ងល់ថាតើហេតុអ្វីបានជាប្រេងចេះតម្លៃថ្លៃបាទហើយតើតើទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះ ឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលទាក់ទងទៅនឹងលោកជំទាវអាវ៉ាន់ឌិនប្រាប់ពីប្រសិទ្ធភាពថ្នាំបូរាណចិនត្រូវម៉ាច់នឹងរោគអាការៈទាំងអស់នេះនិងវិធីប្រើត្រឹមត្រូវក្រសួងសុខាភិបាលកម្ពុជាបានប្រកាសឲ្យឱសថបូរាណចិនចរាចរលក់នៅលើទីផ្សារកាលពីខែមេសាកន្លងទៅដោយក្រសួងសុខាភិបាលបានយកឱសថចិននេះប្រើប្រាស់សម្រាប់ព្យាបាលជំងឺកូវីដ-19ដូចគ្នា លោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលបានអះអាងថាអសត់នេះគឺជាវិធីសាស្ត្រមួយក្នុងចំណោមវិធីសាស្ត្រជាច្រើនទៀតដែលរដ្ឋាភិបាលខំស្វះស្វែងដើម្បីជួយសង្គ្រោះដល់ជីវិតប្រជាពលរដ្ឋកម្ពុជាថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃអង្គារទី20កក្កដាឆ្នាំ2021ពេលដែលយករង្វាន់ទៅប្រគល់ជូន អ្នកចាក់វ៉ាក់សាំងទី6លានអ្នកនៅឯខេត្តកំពង់ចាមលោកជំទាវអាវ៉ាន់ឌិនបានគូបញ្ជាក់ថាអសត់បរានចិនលៀនហួស៊ីងវិនអាចជួយសម្រាលរោគសញ្ញាដូចជាក្តៅខ្លួនក្អកផ្តាសាយឈឺបំពង់កតាំងច្រមុះដើម្បីទប់ទល់កុំឲ្យស្ថានភាពជំងឺវិវត្តទៅរកភាពធ្ងន់ធ្ងរក្នុងករណីអសត់នេះ ជួយដល់ស្ថានភាពនៃការផ្ដាសាយរបស់អ្នកជំងឺដូច្នេះសរីរាងរបស់មនុស្សនឹងមានការឆ្លើយតបយ៉ាងល្អប្រសើរហើយអ្នកជំងឺអាចវិវត្តទៅរកការជាសះស្បើយផងដែរលោកជំទាវអាវ៉ាន់ឌិនបានផ្ដល់ដំបូន្មានមួយចំនួនលើការប្រើប្រាស់អសត់នេះដោយអ្នកវិជ្ជាមានកូវីដ-19មនុស្សធំប្រើម្ដងបួនគ្រាប់ក្នុងមួយថ្ងៃ3ដងអាចប្រើក្នុងកម្រិត2-7ថ្ងៃទៅ10ថ្ងៃប៉ុណ្ណោះមិនអាចប្រើយូរជាងនេះបានទេ ដែលឡែកកូនក្មេងមិនមានការណែនាំឲ្យប្រើនោះទេតែបើប្រើគឺប្រើកម្រិតទីបំផុតលោកជំទាវបានផ្ដល់ដំបូន្មានថាក្នុងករណីអ្នកជំងឺមានអាការៈធ្ងន់ធ្ងរឬមានបញ្ហាអ្វីកើតឡើងនៅពេលប្រើសូមប្រញាប់ប្រញាល់ទៅជួបគ្រូពេទ្យជំនាញជាបន្ទាន់កុំសាកល្បងប្រើព្យាបាលដោយគ្មានការពិគ្រោះជាមួយនឹងគ្រូពេទ្យអសោះចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូ